សារីបុត្រនិងព្រះមោគលានណាកាលដែលមិនតាន់បានសាងភ្នោះជាបព្វជិតក្នុងសាសនាពិសេសគឺព្រះសារីបុត្រលោកនៅជាឧបទេសៈឈ្មោះពីដើមកូនបោះចវាយស្រុកឧបទេសក្រៀមនិងព្រះសារីបុត្រព្រះមោគលានឈ្មោះកោលិតៈកូនបោះចវាយស្រុកកោលិតៈក្រៀមដូចគ្នាតែអ្នកទាំងពីរហ្នឹងគឺបានន័យថាជាមិត្តភ័ក្តិរួមគ្នានឹងយូរឆ្នាំយូរជាតិហើយគ្រប់ជាតិសិតតែសន្សំបារមីដើម្បីឲ្យបានជាអគ្គសាវកស្ដាំឆ្វេងប៉ុន្តែកាលដែលមិនតាន់បួសចូលចិត្តធ្វើអីរួមគ្នាឧទាហរណ៍ក្នុងពិធីមហោស្រពនៅនឹងឧបទេសក្រៀមអញ្ចឹងទៅនាំគ្នាទៅទាំងបរិវារទាំងអីទៅពិធីទៅពិធីនៅកោលិតៈក្រៀមនាំគ្នាទៅកោលិតៈក្រៀមអញ្ចឹងទៅហើយមួយឆ្នាំហ្នឹងមានពិធីម្ដងតែងតែណាត់គ្នាទៅមើលល្ខោនឧបទេសៈក្រៀមនិងកោលិតៈឧបទេសៈនិងកោលិតៈហ្នឹងហើយទៅមើលល្ខោនរាល់តែឆ្នាំហ្នឹងតែខិតនោះតិចដល់ពេលដល់ឆ្នាំទៅមើលដល់ឆ្នាំទៅមើលអាឆ្នាំដែលមិនតាន់មានឧបនិស្ស័យអត់គិតទេអត់សូវចាប់អារម្មណ៍ទេអាឆ្នាំដែលអត់មានឧបនិស្ស័យធម្មតាធម្មតាដល់តែឆ្នាំដែលមានឧបនិស្ស័យទៅមើលល្ខោនឆ្ងល់មកអារាល់ដងអត់ឆ្ងល់ទេញាតិញោមធម្មតាទេដូចញាតិញោមធ្លាប់មើលរឿងភិករឿងស្អីស្អីហ្នឹងតួមិនក៏មិនសូវឆ្ងល់ទេហ្នឹងហើយតែដល់ពេលត្រូវឆ្ងល់ឆ្ងល់ទាំងអស់គ្នាមកហ្នឹងនិស័យរបស់ព្រះឧបទេសៈនិងកោលិតៈហ្នឹងអញ្ចឹងដល់ក្នុងឆ្នាំដែលគាត់ត្រូវឆ្ងល់ដែលលោកត្រូវឆ្ងល់ថ្ងៃហ្នឹងមើលល្ខោនរួមគ្នាអញ្ចឹងសាប់លោកឆ្ងល់ថាចុះតួតួឯកទៅឯណាទៅហើយមិនបានតួឯកមកសំដែងលើកនេះទៅជាតួថ្មីទៅវិញណែហើយតួតួម៉ែលើកមុននោះទៅឯណាទៅហើយបានទៅជាតួម៉ែផ្សេងទៅវិញមិនបានយកតួឯកមកដាក់តួម៉ែយកតួម៉ែទៅដាក់តួយាយអញ្ចឹងអ្នកគេមើលផងគ្នាហ្នឹងគេថាអើយលោកប្រុសអើយតួឯកហ្នឹងបើឲ្យសំដែងទៀតលែងសូវសមហើយព្រោះចាស់ហើយឯតួម៉ែហ្នឹងក៏ម៉ែលែងសមហើយបានដាក់ទៅជាតួយាយនោះអញ្ចឹងឥឡូវតួឯកហ្នឹងគេឲ្យធ្វើតួម៉ែម្ដងហាតួក្មេងៗលេងលើកមុនហ្នឹងឥឡូវគេឡើងតួឯកម្ដងអញ្ចឹងវាត្រូវបដូរផ្លាស់មិនអាចលេងដដែលដដែលបានទេព្រោះតួសំដែងទាំងអស់ហ្នឹងត្រូវចាស់ហើយដោះដូរតួសប្បមើថ្ងៃហ្នឹងព្រះឧបទេសៈនិងកោលិតៈហ្នឹងមើលដូរតួទាំងអស់ហ្មងញោមឆ្នាំមុនមើលដូរទេបើអត់ចាប់អារម្មណ៍ឆ្នាំចាប់អារម្មណ៍ដូរតួទាំងអស់តែបានលោកវិភាសាគ្នាក្រោយពេលមើលល្ខោនចប់លោកថាចុះឥឡូវយើងមើលមួយឆ្នាំម្ដងហើយតួគេដូររហូតហើយចោះអ្នកមើលយ៉ាងម៉េចអ្នកមើលដូរដែរឬក៏អត់បើតួគេដូរម្លោះអ្នកមើលក៏ត្រូវតែដូរដែរដូរដូចគ្នាអញ្ចឹងក៏គិតថាប្រហែលតួឯកគង់ទៅដើរតួម៉ែឪប្រហែលតួម៉ែឪគង់ទៅដើរតួយាយតាហើយចុះអ្នកមើល មើលរាល់តែឆ្នាំហ្នឹងយើងអត់ចាស់អត់អីប្រែប្រួលអីទេអញ្ចឹងយើងក៏ត្រូវតែដោះដូរដូចតែគ្នាយើងត្រូវតែចាស់យើងត្រូវតែវិវត្តទៅដូចគ្នាភ្ញាក់ខ្លួនដោយសារមើលល្ខោនហ្នឹងតាញោមព្រះឧបទេសៈនិងកោលិតៈណាញោមព្រះមោគលាននិងព្រះសរិបុត្រណាណាស្រុករបស់ព្រះឧបទេសៈហ្នឹងនៅចិត្តសកលវិទ្យាល័យនាឡន្ទាដែលញាតិញោមទៅឥណ្ឌាហ្នឹងឃើញហើយកន្លែងហ្នឹងស្រុកហ្នឹងដល់ទៅពេលភ្ញាក់ខ្លួនហ្នឹងបានពិចារណារឿងនៅពិចារណាខ្លួនឯងតើបើរឿងដូរតួយើងក៏វាខុសពីមុនដែរវ័យរបស់យើងក៏ខុសពីមុនដែរក៏បដិញ្ញាគ្នាថាយើងមិនអាចនៅជាអញ្ចឹងបានទេឃើញទេព្រោះនៅអញ្ចឹងវានៅតែប៉ុណ្ណឹងអស់តែពីចាស់ទៅគឺឈឺហើយហើយរួចតែពីឈឺស្លាប់ទៀតហើយអត់មានតាណារួចទេមានប៉ុណ្ណឹងចឹងឥឡូវយើងមានតែស្វែងរកការត្រាស់ដឹងដើម្បីឲ្យរួចចាកអំពីវដ្តដាក់ទុកនេះពីរអ្នកហ្នឹងធ្វើកតិកាសញ្ញាគ្នាអញ្ចឹងហើយបើនរណាមួយឃើញនៅមុខកធរពន្លឺនៃបញ្ញាចូលប្រាប់គ្នាមុននាំរឿងនោះមកប្រាប់ផងក៏បដិញ្ញាគ្នាទៅបួសនៅក្នុងចម្ពោះទ្វីបកាលនោះល្បីតែគ្រូសញ្ជ័យទេសញ្ជ័យបរិពាជក់ហ្នឹងហើយអញ្ចឹងទៅបួសជាមួយនឹងគ្រូសញ្ជ័យទៅតែលបួសមិនបានយូរប្រហែលក៏រៀនចប់ត្រៃវេទអស់នៅក្នុងសំណាក់គ្រូសញ្ជ័យហ្នឹងទៅក៏សួរថាលោកគ្រូតើមានចំណុចណាមួយដែលធ្វើឲ្យរួចចាកទុកដែរឬក៏អត់កម្រិតនៃការសិក្សារៀនសូត្រហ្នឹងនៅមានបន្តទៀតឯអត់គ្រូថាទេបើនៅបន្តមានតែធ្វើគ្រូបន្តទៅហ្នឹងហើយអត់អាចឡើងទៅណាទៀតទេតែចេះហើយមានធ្វើគ្រូបរៀនគេទៀតហើយបន្តទៀតហើយហ្នឹងហើយអញ្ចឹងអត់មានអីហោះទៅណាទៅណីទៀតទេអត់មានឡើងទៅដល់ណាទៀតទេមានតែបើចេះប្រហែលគ្រូធ្វើគ្រូបន្តបរៀនសិស្សបន្តទៅប៉ុណ្ណាដល់ហើយលោកវិភាសាគ្នាអញ្ចឹងវាចូលធ្លងអាដដែលមើលល្ខោនដដែលនោះអស់តួថ្មីដូរតួអស់តួចាស់ដូរតួថ្មីយើងចេះនៅមើលដដែលនោះមានអីដល់តែចាស់នៅឡើងតួមកនោះមើលទៀតទៅនៅតែប៉ុណ្ណឹងដដែលអញ្ចឹងក៏គិតថានឹងចាក់ចេញអំពីសំណាក់គ្រូសញ្ជ័យហ្នឹងឯងញាតិញោមឃើញទេចេញអំពីសំណាក់គ្រូសញ្ជ័យហ្នឹងដើម្បីស្វែងរកការត្រាស់ដឹងរួចចាក់ទុកដំបូងឡើយព្រះឧបទេសៈនេះលោកចេញដំណើរស្វែងរកសាស្តាណាដែលសំគួរនឹងបួសជាមួយហើយនឹងរៀនសូត្រជាមួយនិយាយអំពីព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គទៅតែបានត្រាស់ដឹងថ្មីថ្មីដែរកាលនោះមានប្រធេរៈ5ព្រះអង្គដែលហៅថាបញ្ចវគិភិក្ខុព្រះអញ្ញាកោដញ្ញៈព្រះផតយៈព្រះវបៈព្រះអសិជិនិងមហានាមណាដល់ពេលព្រះអសិជិនេះជាព្រះអរហន្តណាលោកនិមន្តបណ្ឌបាតព្រះនិមន្តបណ្ឌបាតព្រះសិរីបុត្រហ្នឹងគឺព្រះឧបទេសៈលោកឃើញព្រះអសិជិហ្នឹងឃើញនិមន្តបណ្ឌបាតតាមស្រុកតាមភូមិអញ្ចឹងលោកឃើញទេអ្នកបួសនេះដូចជាចម្លែកខុសគេឃើញអញ្ចឹងញាតិញោមឃើញអញ្ចឹងឃើញស្លៀកពាក់អញ្ចឹងបើកាលណាអត់ដែលមានអ្នកណាស្លៀកពាក់អញ្ចឹងឃើញរៀងប្លែកហ្នឹងមែនទេញោមដូចញោមឥឡូវញោមក្នុងរោងបុណ្យអត់ប្លែកទេព្រោះធម្មតាបើពួកអាត្មានេះប្លែកដែរដូចលើអាចារ្យថាអង្គនោះដូចធ្លាប់ឃើញមកពីកាលមុនស្លៀកពាក់អញ្ចេះឥឡូវស្លៀកពាក់អញ្ចឹងមិនមែនទៅចាប់អារម្មណ៍ដល់ស្គាល់អីមិនអញ្ចឹងទេញោមអាត្មាក៏អញ្ចឹងដែរសារអាត្មាស្លៀកពាក់កៅអៅញោមមើលលេងស្គាល់ហើយមើលផ្លែតអីដូចធ្លាប់ឃើញអាអូលោកកកដាបែបសឹកសឹកអឺសឹកស្លៀកពាក់អញ្ចឹងបាទឥឡូវដូចនៅលោកអញ្ចឹងលោកអញ្ចឹងណាដល់ព្រះអសិជិហ្នឹងលោកនិមន្តបិណ្ឌបាតស្លៀកពាក់បែបអញ្ចឹងឃ្លុំអញ្ចឹងកោតងោលអញ្ចឹង ហើយនិមន្តបិណ្ឌបាតព្រះឧបទេសៈហ្នឹងឧបទេសៈហ្នឹងលោកតាមហ្មងតាមមើលលោកម្ចាស់អស់នេះបួសចំពោះសាស្តាណាទៅហើយសំណាក់គ្រូណាមើលទៅដូចជាសគុតសគុំមើលទៅដូចជារុំទុំឯងនៅក្នុងសំណាក់គ្រូសញ្ជ័យដូចមិនអញ្ចឹងគ្រូដូចមិនបានបរៀនអញ្ចឹងចឹងនេះចំពោះសាស្តាណាក៏ដូចជាសគុតសគុំត្រង់ភ្លឹងអញ្ចឹងញាតិញោមមើលមកលោកនោះដូចតំដងត្រង់ភ្លឹងហ៎ញាតិញោមញាតិញោមអើយញាតិញោមលឺអត់អីហ៎ខ្លាចតែលឺម្ដុំនេះនេះអត់មីក្រូអត់សូវលឺនេះលឺហ៎ញោមលឺហ៎ញាតិញោមមើលមកលោកមើលរៀងត្រង់ភ្លឹងហ៎រៀងតើដូចថាដូចអត់មានអញអញៃអីណាញាតិញោមអត់ត្រង់ទេអូនិយាយមើលអត់ត្រង់បាទអត់ទេនិយាយរឿងកាយវិការការដើរការនិយាយការអីវាដូចអត់ដូចប្រសក់ញាតិញោមមានអារម្មណ៍គិតតែអញ្ចឹងហ្នឹងសំបីតែឥឡូវពីរអង្គនេះទៅបោះបានប៉ុន្មានថ្ងៃ3 4ថ្ងៃថ្ងៃគាត់ស្លាប់ឥឡូវបើបើមើលតែពីរអង្គនេះមិនតាន់ថាចេះធေါ်អាអីច្រើនទេសួរទៅបានយថាបាយយ៉ាងបាន4មេពិបាកអាចុងក្រោយហ្នឹងថាមិនត្រូវពីម៉ោងនេះពិបាកបរៀនណាព្រោះចេះតែអង់គ្លេសពិបាករកពោអាត្មារកកណាណាមានតែ yes okay okay yes okay តែតែទំបួសប៉ុន្តែបើសិនតែយើងគិតនោះមនុស្សកាលមុនឯមនុស្សឥឡូវឃើញប្លែកប្លែកហ្នឹងញាតិញោមមើលប្លែកប្លែកហ្នឹងមែនទេញោមណែអញ្ចឹងបានន័យថានៅពេលដែលឧបទេសៈឃើញអសជិហ្នឹងអញ្ចឹងដែរដូចគ្នាហើយណាមួយវាអត់ដែលឃើញបព្វជិតអញ្ចឹងផងតាំងពីដើមឡើយមកអត់ដែលឃើញបព្វជិតអញ្ចឹងផងអញ្ចឹងឧបទេសៈតាមរហូតលោកតបិនបាត់នៅណាតាមតាមតាមចំមុះលោកម្ចាស់អង្គហ្នឹងឈប់នៅកន្លែងណាតាមញាតិញោមតាមលបមើលតាមមើលកាយវិការតាមមើលអរិយាប័ត្ររបស់លោកហ្នឹងឃើញស្រឡាញ់ហ្មងណាញាតិញោមដល់ពេលព្រះអសជិលោកបិណ្ឌបាតសពគ្រប់លោកមកឆាន់តាមចហាន់វាកុនម៉ោងទៅលោកក៏ឈប់ឆាន់ឆាន់ចហាន់ហើយក៏មិនតាន់សួរដែរឲ្យលោកឆាន់ទៅឆាន់ទៅហើយសពគ្រប់បានឧបទេសៈហ្នឹងចូលទៅសួរបើពិតលោកម្ចាស់ដ៏ចម្រើនខ្ញុំខ្ញុំកណាបើគិតទៅតាមលោកម្ចាស់យូរហើយតែឥឡូវសួរហើយឃើញលោកម្ចាស់ទទួលទានចង្ហាន់អីសពគ្រប់ហើយតើលោកម្ចាស់បួសនេះបួសក្នុងទិសដៅអ្វីឃើញទេហើយសាស្តារបស់លោកម្ចាស់បង្រៀនលោកម្ចាស់ថាយ៉ាងម៉េចបានជាលោកម្ចាស់ស្រឡាញ់ពេញចិត្តចូលទៅបួសនៅក្នុងសំណាក់សាស្តានោះនឹងសួរព្រះអសជិញាតិញោមហ្នឹងហើយអសជិហើយនឹងអជិតៈកុំច្រឡំតិចច្រឡំគ្នាមួយអជិតៈមួយអសជិណាលោកចាស្លាប់លើដែរអសជិគឺបានន័យថាបញ្ចវគិហើយក្នុងចំណោម5អង្គហ្នឹងគឺអសជិមួយដល់អជិតៈគឺតួអង្គព្រះសិអាមេត្រីអាហ្នឹងអញ្ចឹងឯងកុំច្រឡំគ្នាព្រោះអសជិលោកសុគតហើយលោកប្រេណពៀនអត់កើតទេប៉ុន្តែអជិតៈនៅកើតព្រោះត្រូវត្រាស់ដឹងជាព្រះសិអាមេត្រីនៅកັບនៅអស់សាសនាពុទ្ធនេះផងអញ្ចឹងអជិតៈនិងអជិតៈនិងអសជិខុសគ្នាណាញាតិញោមណាចាំមើលថ្ងៃណាតនេះចាំទេសឲ្យស្ដាប់រឿងអជិតៈឥឡូវរវល់ទេសនេះហើយតើទៅបានអសជិលោកតបថាយេធម្មាហេតុបពវាទេសង្ហេតុងតថាគតោទេសញ្ចយោនិរោធោចៈអេវੰវាទីមហាសមណោនឹងលោកឆ្លើយតបជាមួយនឹងឧបទេសៈភាសាខ្មែរតធរទាំងឡាយណាមានហេតុជាដែនកើតតថាគតលោកពោលនៅហេតុនៃធរទាំងឡាយនោះផង និងពោលនៅសេចក្តីរំលត់ព្រមទាំងអបាយជាគ្រឿងរំលត់នៅធម៌ទាំងឡាយនោះផងព្រះមហាសមណៈជាគ្រូអាត្មាព្រះអង្គមានវាទៈពោលយ៉ាងនេះជាប្រក្រតីចឹងអាត្មាជ្រះថ្លាជាមួយព្រះមហាសមណៈរបស់អាត្មាឃើញទេញោមមនុស្សដែលមានឧបនិស្ស័យដូចគេយកស្អីទៅចោះទៅប៉ះជាមួយនឹងផ្លែល្ហុងចឹងណាញោមប៉ះបន្តិចទៅចេញជ័រហ្នឹងដាក់បន្តិចមកចេញច្រោកមកដល់ទៅពេលមនុស្សមានឧបនិស្ស័យគ្រាន់តែលើកតែប៉ុណ្ណឹងធម៌ទាំងឡាយណាមានហេតុជាដែនកើតព្រះតថាគតលោកពោលនៅហេតុនៃធម៌ទាំងឡាយនោះនិងពោលនៅសេចក្តីរំលត់ព្រោះអបាយជាគ្រឿងរំលត់នៅធម៌ទាំងឡាយនោះព្រះមហាសមណៈជាគ្រូរបស់អាត្មាតែងតែពោលអញ្ចឹងឯងបាទអាត្មាជ្រះថ្លាណាស់តែពោលអញ្ចឹងឯងឃើញទេញោមស្ដាប់តែប៉ុណ្្នឹងណាញាតិញោមបានសោតាមួយផ្លេតណាញាតិញោមមួយផ្លេតនោះពេញច្រាឥឡូវប្រសាសស្ដាគង់នៅឯណាព្រះអសជិលោកថាងឥឡូវប្រសាសស្ដាលោកគង់នៅឯនេះគង់នៅនោះអញ្ចឹងអ្វីដែលចង់ទៅណាណាញោមបានប៉ុណ្ណឹងចេះប៉ុណ្ណឹងហើយយល់ប៉ុណ្ណឹងហើយចាក់ធ្លុះនៅសេចក្តីហ្នឹងយករឿងហ្នឹងទៅប្រាប់ដល់ឧបទេសៈដល់កោលិតៈកោលិតៈស្ដាប់បន្តប៉ុណ្ណឹងបានសោតាបន្តគ្នាហ្នឹងទៀតឃើញទេញោមលះបង់គ្រូសញ្ជ័យចោលចូលមកបួសក្នុងសំណាក់ព្រះពុទ្ធសាសនាណាយកព្រះបរមសម្ពុទ្ធជាគ្រូឃើញទេអញ្ចឹងក៏បានសាងពភ្នោះក្រោយមកបានសម្រេចព្រះអរហត្តផលព្រះសារីបុត្រគឺឧបទេសៈហ្នឹងដែលឈ្មោះថាសារីបុត្រញាតិញោមឆ្ងល់ទេពីដើមឈ្មោះឧបទេសៈតែក្រោយមកមិនបានហៅសារីបុត្រសារីបុត្រដែលគេហៅហ្នឹងមកអំពីម្ដាយរបស់លោកឈ្មោះនាងសារីដល់នាងសារីបុត្រហ្នឹងប្រែថាកូនដល់ហើយគេហៅថាកូនរបស់នាងសារីចឹងភាសាខ្មែរតែអញ្ចឹងកូននាងសារីអញ្ចឹងបានគេហៅកូនរបស់នាងសារីតាដែលគេស្គាល់នាងនឹងច្បាស់ជាងគេហ៎កូននាងសារីតានេះអើកូននាងសារីទៅណាបានន័យថាគេហៅអញ្ចឹងញាតិញោមដល់ពេលអញ្ចឹងបុត្រហ្នឹងគឺប្រែថាកូនហ្នឹងអញ្ចឹងគេហៅថាសារីបុត្រគឺបានន័យថាកូនរបស់នាងសារីនាងសារីហ្នឹងជាប្រពន្ធរបស់វង្គន្តៈព្រាហ្មណ៍ហើយវង្គន្តៈជាឪពុកព្រះសារីបុត្រសារីព្រាហ្មណីជាម្ដាយរបស់ព្រះសារីបុត្រអញ្ចឹងដល់បួសគេហៅថាព្រះសារីបុត្រព្រោះជាបុត្ររបស់នាងសារីយល់ទេញោមអញ្ចឹងបានជាអគ្គសាវកស្ដាំក្នុងសាសនាឃើញទេព្រះមោគលានដែលស្ដាប់បន្តពីពួកម៉ាក់មិញនេះញោមឈ្មោះកោលិតៈហ្នឹងណាស្ដាប់បន្តពីពួកម៉ាក់មិញណាគឺព្រះឧបទេសៈទៅប្រាប់មិញណាឧបទេសៈទៅប្រាប់មិញណាក្រោយមកបានបួសជាព្រះអគ្គសាវកឆ្វេងហ្នឹងហើយឈ្មោះថាព្រះមហាមោគលានឯកោលិតៈហ្នឹងគឺហៅតាមស្រុកព្រោះឪជាចបាយស្រុកឪចបាយស្រុកកោលិតៈក្រៀមគេហៅកូនរបស់កោលិតៈក្រៀមហ្នឹងកូនរបស់ចបាយស្រុកហ្នឹងអញ្ចឹងណាញោមតែឈ្មោះរបស់លោកគឺព្រះមោគលានឃើញទេញោមអញ្ចឹងទាំងពីរហ្នឹងសន្សំបារមីដើម្បីបានត្រាស់ឲ្យរួចចាក់ទុកព្រោះជាបុគ្គលដែលបានយល់បានដឹងដោយព្រះធម៌ដោយហេតុនិងបច្ច័យច្បាស់លាស់ស្មាក្រាន់តែលើកជាឧបមាមួយដើម្បីបញ្ជាក់ជូនញោមថាដំបូងឡើយកើតចេញពីមើលល្ខោនហ្នឹងហ្មងឥឡូវយើងមើលរឿងដែលសំដែងរឿងដែលលេងគឺវារឿងហ្នឹងវាពាក់ព័ន្ធជាមួយរឿងយើងហ្មងជីវិតហ្មងគេហៅថាល្ខោនរបស់ជីវិត។